Borei, Angkor. Tini, which you some lane sakum Borei, Angkor. ខ្មែរពិភពលោកតាំងនៅលើលេខ 32 ចិត្តសិបមួយ South Chicken Road, Crong Rowland, Rod, North Carolina, សហរដ្ឋអាមេរិក. ពីជឹកសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងមេទីផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំប្រកាសណាគិបាដអោសឿមសូមនមស្ការចំពោះប្រធានានុតិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពរាប់អានពោទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈបល្យសូមមានដល់ប្រដេចគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខការសុខវេលាតរៀងទៅកុំបីអខានឡើយ លំដាប់តទៅនេះខ្ញុំកណារីបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ 3 រោចខែជេឆ្នាំរកាណុពស័កពុទ្ធសករាជ 2561 ត្រូវនឹងថ្ងៃទី 12 ខែមិថុនាគ្រិស្តសករាជ 2017 កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយង្គរនេតិប្រវត្តិសាស្ត្រ និងបတ်កម្មទីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន គណៈបកសង្គ្រោះជាតិនឹងមកដឹកនាំប្រទេសក្នុងឆ្នាំ 2018 នៅថ្ងៃទី 12 មិថុនានេះក៏ជួបកំពុងរອບសិលឹងឆ្នោតនៅឃុំដងឡើងវិញក្រៅវិទ្យុដូបិលដឹងពីគណៈបកធំធំទាំងពីរអាចបានវិភាគស្ដីអំពីបញ្ហាផ្លូវថ្នល់ជាឧបសគ្គក្នុងដំណើរការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាគណៈបករបស់លោកម៉ាក្រុងទទួលបានសម្លេងគាំទ្រច្រើននៅក្នុងការបោះឆ្នោតនៅរដ្ឋសភាបារាំងត្រាំលោកចៅអំណាចទស្សនកិច្ចផ្លូវការទៅកាន់ចក្រភពអង់គ្លេសព្រោះភ័យខ្លាចប្រឈមមុខនឹងការតវ៉ាដ៏ធំមួយ នាងខ្ញុំសូមជូនព័ត៌មានពុស្សាគណៈបកសង្គ្រោះជាតិនឹងមកដឹកនាំប្រទេសក្នុងឆ្នាំ 2018 នេះគឺជាសារលើកដំបូងហើយរបស់អតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីក្រោយពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី 4 មិថុនាឆ្នាំ 2018 កន្លងទៅ លោកសំរៀងស៊ីបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងមកដឹកនាំប្រទេសក្នុងឆ្នាំ 2018 លោកថាលទ្ធផលបោះឆ្នោតបឋមគណៈបកប្រឆាំងទទួលបានចៅសង្កាត់ ចំនួន 500 ឃុំសង្កាត់ នេះគឺបង្ហាញថាជាជំនះឈ្នះពុំធ្លាប់មានដែលនេះធ្វើឲ្យគណៈបកប្រឆាំងនឹងឈ្មោះទៅដឹកនាំប្រទេសកម្ពុជានៅឆ្នាំ 2018 ដោយអហង្សានេះគឺជាការលើកឡើងរបស់លោកសំរង្ស៊ីជាង 8 នាទីតាម Facebook របស់លោកឆ្នាំ 2017 នេះយើងបានបដូរមេឃុំចៅសង្កាត់ប្រមាណ 500 នាក់ហើយពីគណៈបកប្រជាជនកម្ពុជាមកគណៈបកសង្គ្រោះជាតិ ឆ្នាំក្រោយយើងបដូរតំណាងរាស្ត្រតែ 8 នាក់គ្រប់គ្រាន់ហើយដើម្បីនាំមកនៅការផ្លាស់ប្ដូរទូទាំងប្រទេសនៅឆ្នាំ 2018
ពេលដែលគណៈបកសង្គ្រោះជាតិបង្កើនចំនួនតំណាងរាស្ត្ររបស់ខ្លួនពី 55នាក់ដល់ 63នាក់ចំនួននេះគ្រប់គ្រាន់ហើយពីព្រោះស្មើនឹងមតិភាគច្រើនដាច់ខាតនៅរដ្ឋសភាដើម្បីជ្រើសតាំងរដ្ឋាភិបាលថ្មីនិងនាយករដ្ឋមន្ត្រីថ្មីខ្ញុំសូមឲ្យបងប្អូនក្មួយៗប្រៀបធៀបការបដូរមេឃុំចៅសង្កាត់តាមរយៈការបោះឆ្នោតឃុំសង្កាត់ ទៅនឹងការបដូរតំណាងរាស្ត្រតាមរយៈការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រថ្នាក់ជាតិនៅប្រទេសកម្ពុជាសព្វថ្ងៃមេឃុំចៅសង្កាត់មានចំនួនជាង 1600នាក់ឯចំនួនតំណាងរាស្ត្រមានត្រឹមតែ 107នាក់តែប៉ុណ្ណោះនៅឆ្នាំ 2017នេះយើងបានបដូរមេឃុំចៅសង្កាត់ប្រមាណ 500នាក់ពីគណៈបកប្រជាជនកម្ពុជា មកគណៈបកសង្គ្រោះជាតិ500នាក់លើជាង1600នាក់ច្រើនណាស់ទៅហើយហើយគ្រប់គ្រាន់ហើយសម្រាប់ឆ្នាំ2017នេះតែសម្រាប់ឆ្នាំ2018ក្នុងការបោះឆ្នោតថ្នាក់ជាតិយើងត្រូវបដូរតំណាងរាស្ត្រពីគណៈបកប្រជាជនកម្ពុជាមកគណៈបកសង្គ្រោះជាតិអញ្ចឹងដែរតែមិនចាំបាច់បដូរតំណាងរាស្ត្រទាំង 123នាក់នោះទេ សូមបដូរតែ8នាក់លើ123នាក់គ្រប់គ្រាន់ហើយដើម្បីបានមតិភាគច្រើនដាច់ខាតនៅរដ្ឋសភាគឺចាប់ពី63តំណាងរាស្ត្រឡើងទៅពេលនោះគណៈបកសង្គ្រោះជាតិនឹងមានតំណាងរាស្ត្រ61នាក់គឺ 58នាក់សប្តាហ៍ដល់60នាក់គត់គឺ68ដល់8ដូច្នេះនៅឆ្នាំ2018សូមឲ្យប្រជារាស្ត្រខ្មែរបដូរតំណាងរាស្ត្រត្រឹមតែ8នាក់គ្រប់គ្រាន់ហើយដើម្បីឲ្យយើងមានរដ្ឋាភិបាលថ្មីនាយករដ្ឋមន្ត្រីថ្មីនយោបាយថ្មីដើម្បីនាំមកនូវការផ្លាស់ប្តូរជីវិតជំនាញដោយប្រជារាស្ត្រខ្មែរភាគច្រើនលើលុបចង់បាន ដើម្បីបញ្ជាក់ថានៅឆ្នាំ2018ចំនួនតំណាងរាស្ត្រមកពីគណៈបកសង្គ្រោះជាតិនឹងកើនឡើងយ៉ាងតិច8នាក់បន្ថែមហើយឈានទៅដល់ចំនួនសរុបយ៉ាងតិច60នាក់ខ្ញុំសូមឲ្យបងប្អូននិងក្មួយៗពិនិត្យតារាងដោយតទៅដែលបង្ហាញពីសន្ទុះដ៏អស្ចារ្យរបស់គណៈបកសង្គ្រោះជាតិតារាងទាំងនេះ ដែលគ្របដណ្ដប់រយៈពេលជិត20ឆ្នាំកន្លងទៅបង្ហាញថាកម្លាំងប្រជាធិបតេយ្យតំណាងដោយគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សនិងគណៈបកសង្គ្រោះជាតិមានសន្ទុះកាន់តែខ្លាំងឡើងពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយទៀតកាលពីដើមទីគម្លាតរវាងគណៈបកប្រជាធិបតេយ្យនិងគណៈបកប្រជាជនកម្ពុជាមានទំហំធំគួរសម តែដោយសារតែសន្ទុះនៃគណៈបកប្រជាធិបតេយ្យជាពិសេសគណៈបកសង្គ្រោះជាតិខ្លាំងជាងគណៈបកប្រជាជនកម្ពុជាឆ្ងាយណាស់គម្លាតនេះកាន់តែតូចទៅៗហើយចុងក្រោយនេះគណៈបកទាំងពីរដែលប្រកួតប្រជែងគ្នាកាន់តែគៀកគ្នាស្ទើរតែស្មើគ្នានៅឆ្នាំ2017ដោយសារសន្ទុះនៃគណៈបកសង្គ្រោះជាតិនៅតែខ្លាំងលើសលប់ គណៈបកសង្គ្រោះជាតិនេះនឹងថាហើយឈានមុខគណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2018ជាពុំខានខ្ញុំសូមឲ្យបងប្អូននិងក្មួយៗពិនិត្យក្រាហ្វិកនេះឲ្យបានលម្អិតបន្តិចក្រាហ្វិកនេះបង្ហាញពីលទ្ធផលនៃការបោះឆ្នោតថ្នាក់ជាតិដែលមានលេខឆ្នាំសរសេរដោយអក្សរធំៗពណ៌ខ្មៅ នឹងការបោះឆ្នោតថ្នាក់ឃុំសង្កាត់ដែលមានលេខឆ្នាំសរសេរដោយអក្សរតូចៗពណ៌ទឹកក្រូចក្រាហ្វិកនេះបង្ហាញពីសន្ទុះឆ្នោតជាភាគរយនៃសន្ទុះឆ្នោតសរុបដែលគណៈបកនីមួយៗទទួលបានសម្លេងទទួលបានដោយគណៈបកប្រជាជនកម្ពុជាគិតជាភាគរយបន្ទាត់ពណ៌ទឹកក្រូចក្រមៅក្នុងរយៈពេលជិត20ឆ្នាំកន្លងទៅគឺឡើងចុះឡើងចុះ ពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយជាពិសេសយើងកត់សម្គាល់ថាតួលេខនេះ
តែងតែឡើងក្នុងការបោះឆ្នោតថ្នាក់ឃុំសង្កាត់ហើយតែងតែចុះទៅវិញក្នុងការបោះឆ្នោតថ្នាក់ជាតិចំពោះសម្លេងទទួលបានដោយគណៈបកសង្គ្រោះជាតិគឺជាភាគរយបន្ទាប់ពណ៌បៃតងក្នុងរយៈពេលដដែលគឺឡើងជានិច្ចកាលបើមិនច្រើនក៏តិចដែរពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយជាពិសេសយើងកត់សម្គាល់ថាតួលេខនេះ តែងតែឡើងតិចតួចក្នុងការបោះឆ្នោតថ្នាក់ឃុំសង្កាត់ហើយឡើងយ៉ាងខ្លាំងក្នុងការបោះឆ្នោតថ្នាក់ជាតិការបោះឆ្នោតថ្នាក់ឃុំសង្កាត់តែងតែអំណោយផលដល់គណៈបកប្រជាជនកម្ពុជាពីព្រោះអ្នកចូលរួមក្នុងការបោះឆ្នោតថ្នាក់ឃុំសង្កាត់មានចំនួនតិចជាងអ្នកចូលរួមក្នុងការបោះឆ្នោតថ្នាក់ជាតិដោយសារតែអ្នកខ្លះយល់ឃើញថាការបោះឆ្នោតថ្នាក់ឃុំសង្កាត់ มันสำคัญโดยการบอชนอทนาจิตติมายังเป็นเจตเนี่ยโจรวมการบอชนอทนาคมสังกัดมันกรอนตายทเวการเชื่อเรื่องระเวียงคณะปะเต้ตายทเวการเชื่อเรื่องระเวียงบุคคลได้เจียไปกับจนมีคมใจสังกัดได้เกี่ยวกับหรือมันเตยสกวลปิงจัดหรือมันเซยปิงจัดโดยเช่นการเชื่อเรื่องแบบนี้อาศัยเนื้อและคณะมูลฐานหนึ่งและคณะบุคคล ได้ข้อเคลียร์ปีคมสังกัดมวยแต่คมสังกัดมวยจิตเกมันอาจโดเมคมใจสังกัดแต่ตูแจงประเทศมาดองเพลียมเต้โดยใช้ให้บ้านเจนเลยชั้นปีป้อนดับประปีนี้ประเทศเรียบ้านพโดเมคมใจสังกัดแต่จำนวนประมาณประมาณร้อยเนี่ยเลยเชียงมวยป้อนประมวยร้อยเนี่ยการบอชนาทนาจิตแต่งแต่อำนวยพอลดอลกันนักปะสังครูจิต ปีพรุ่งนี้จะร่วมการบอชนาทนาจิตมีจำนวนจราจรเชียงเนี่ยจะร่วมการบอชนาทนาคมสังกัดโดยซาตายกิยุลเคยถามการบอชนาทนาจิตนี้สำคัญจริงๆบอมพอดปีพรุ่งจะการกำหนดวิสนาปฏิจิตได้สำคัญเชียงปัญหาคมสังกัดในมวยในมวยเปิดเผยสิ่งใดสำหรับโครงการบอชนาทนาจิตนี้ประเทศโปรตุเกสจะเริ่มเรื่องคณะปะ ได้เตรียมมอกดักน้อมประเทศแต่งมูลหายการเชื่อเรื่องแบบนี้แต่งแต่อมน้อยพอลดอลคณะปะสองครูจิตนิยสรบเตอร์โครงการบอชนาทนาจิตในชั้นปีปอนดับประบายคณะปะสองครูจิตเตรียมแต่เล่าบ่าวเหมือนช้างห้าสิบประมวลเพียร้อยก็ติดได้ห้าสิบมวยเพียร้อยหายคณะปะประชาชนกัมพูชาเตรียมแต่จ่อบ่าวเหมือนจ่อช้างสายสิบเพียร้อย ก่อนจบติดได้สายสับประบายเพื่อเลยคณะปะสองครูจิตเตรียมมาดักน้อมประเทศกัมพูชีในชั้นปีปอนด์อับประบายข่าวหมกนี้สอบเตือนหนึ่งบ่มน้องประเทศเรียกขมายดอกจันเลือดลุกในท้ายตีดับปีมีธนานี้เกิดจุดบกของพงรอบสลังชนะในคุ้มโดนหลังเว้นกราวิเดตัวบันดังปีคณะปะทมทมแต่ปีคณะกรรมการเชียร์เดียบจอมการบอยชนะทักกะทักเกิดจุดบ่อรอบสลังชนะหลังเว้นตามการจะไล่จอมนวลมาเผยใบขนมคุ้มโดนขาดสายเลี้ยงในท้ายตีดับปีมีธนานี้ ตามบันดาลบกนาป่าโปรจิจุนกัมพูชีในกนาป่าสังครูจิตและตะพอบันดาสนิกาบอชนาคมสองกัดเกิดจบบ่บังหันทางกนาป่าสังครูจิตเนี่ยในคมดงเชียวมวยสำเร็จนอกมกนาป่าโปรจิจุนกัมพูชีตรำตายใบสำเร็จบันนกดาวมีสำเร็จชนะความตรอจำล้วนปีปอนปรามร้อยกายสับประบุนสำเร็จ สำหรับปัตตพอลในไทยนี้เกิดจากบนหนังบางไฮหนึ่งเป็นเรื่องนี้ตามโดยเจ้ากัดเฟอร์สเลนเซนซาปอดเมียนอาจจะบอกวิพีสเลียมปีปัญหาเพลทนาจิโอปัสสะโนดำนาการอภิวัตสุดเกิดกัมพูชีดามเจนปีสังเครียมดาวเพียบกำนัดเปรตไซนึงปลายปุยซะกัมพูชีบานสำไรในวัฒนธรรมเพียบสุดเกิดนึงสังกงกัวอิสเงาโซซาจากคลัง มวยเคลียร์ขังเลือกคือจิการวิเพียรบานุบเทียนไอเอ็มเอไอเอ็มเอเป็นเจ้าท่ากัมพูชีจีบันเดสเกย์จมโนมาชมกรมรัฐเทียบเลงจีบันเดจมโนเทียบเตียนเฮยชมวยเคลียร์นี้ไอเอ็มเอกับบานวิดามัยท่ากัมพูชีจีบันเต้มวยขนงจมนาบันเดแต่งดับได้มิสเตอร์เกย์ยุ่ได้จมรานเชื่อเลือดบังพอดเลือดไปพบโลกขนงเดเจเป็นบังเพย์ชนะมจงกระไรนี้ ปัญญาประชมในแต่เมียสำหรับกัมพูชีนั่นคือรัชนาสมปวนเพลทนอลดำไหลทำมาปลุกปั้วกังวาขาดการกดกงอากิสนีในกังวาปวนดักจิงจูน
ចំណុចនេះធ្វើឲ្យ លោកចងកំអេលប្រធានអង្គការអភិវឌ្ឍសេដ្ឋកិច្ចប្រជាពលរដ្ឋថ្លែងថាកំណាស់សេដ្ឋកិច្ចកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះរក្សាបានរង្វង់ 7% មានន័យថាកំណាស់នេះអាចរក្សាបានជាប្រចាំមិនខុសពី បាទសម្រាប់ហេដ្ឋារចនាសម្ព័ន្ធនៅមានបញ្ហាប្រឈមដែរទីមួយផ្លូវដែលធ្វើហិចខកខូចទីពីរគឺផ្លូវមួយចំនួនទៀតយើងធ្វើអត់ទាន់មិនបានធ្វើចាក់ស្ទូឬក៏ឲ្យហេដ្ឋារចនាសម្ព័ន្ធហ្នឹងវាដំណើរការស្រួលសម្រាប់វិស័យសេដ្ឋកិច្ចហ្នឹងបានក្នុងការដាក់ដំណើរការផ្សេងផ្សេងដែលទីខ្លះក៏ណាប់ផងបាទចំណែកខ្ពស់ ការគូសជ័យនៅលើទីផ្សារអន្តរជាតិអាចកាន់ជាដែរបាទព្រោះការណាបញ្ហាតម្លៃបញ្ហាគុណភាពនេះវាសំខាន់ហើយយ៉ាងទៀតប្រព័ន្ធនឹងដល់កំពង់ផែឬដល់ភ្នំពេញណាបើសិនជាផលិតផលមួយចំនួនអាចនឹងខូចបាទឬខ្លះធ្វើអីបាទហើយអត់ណាដែលជាបញ្ហាធំហើយ យ៉ាងវិញទៀតសម្រាប់កសិករក៏ដូចគ្នាដែរជាងកាលមានតែត្រឹមថាហេដ្ឋារចនាសម្ព័ន្ធទេបានគឺពាក់ព័ន្ធនឹងទីផ្សារជាក់លាក់មួយចំនួនដែលនៅជុំវិញយើងនេះក៏យើងមានធ្វើការកំណត់ធ្វើការវិភាគបានដែរគឺជាងកាលកសិករដែលផលិតបានអតិថិជនដាំដុះផ្លែផ្កាមួយចំនួនបានអតិថិជនទៀត លោកសៀភិរមធានអង្គការសិទ្ធិមនុស្សឋានកម្ពុជាលើកឡើងថារបាយការណ៍ IMS ដែលចេញជាសាធារណៈកាលពីថ្ងៃទី8មិថុនាឆ្នាំ2017 មិនមានអ្វីខុសទេបើធៀបនឹងរបាយការណ៍ចេញពីធនាគារវើលដបេងនិង ADB ជាដើម គឺពិតជារសាបានកំណើនថេនឹងរីកចម្រើនមែនតែបើតាមការអង្គការរបស់លោកពលរដ្ឋកម្ពុជាត្រូវសាមគ្គីគ្នាតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមទើបបន្តរសាកំណើននេះបានយូរអង្វែងឃើញអាចលើកថ្មីទូនេះដូចយើងអាចលុបអំណឹងបានអានេះវារល្អរងអស់ចឹងអាចទៅគេទៅយើងខំប្រឹងប្រែងអភិវឌ្ឍអូសទាញឲ្យយើងរីកចម្រើនហ្នឹងល្អហើយយើងចេះរួមគ្នាទៀតគេថាអូខ្មែរឆ្លាតហ្នឹងចេះតាមគ្នារួមគ្នាធ្វើការដើម្បី ឲ្យសេដ្ឋកិច្ចនឹងកាន់តែខ្លាំងឡើងថែមទៀតចឹងណាលោកវិស្វៈប្រធានគណៈបកយុវជនកម្ពុជាឲ្យដឹងថាពិតជានិយាយមិនខុសទេនៅពេលដែលការព្យាករទូទាំងប្រទេសថាសេដ្ឋកិច្ចកម្ពុជាកើនឡើងតែបាននិយាយជារួមវិញគឺក៏មកជាភាពពលរដ្ឋមិនទាន់ដើរស្របគ្នាព្រោះតួលេខភាគច្រើនបង្ហាញថាពលរដ្ឋកំពុងស្ថិតក្នុងបន្ទាត់ក្រីក្រដដែលយើងនិយាយពីអត្រានៃអ្នកជាតិ មិនចង់គាំទ្រទៅស្រឹងនៅឡៅទេគឺខ្ញុំបិលិកឃើញពលរដ្ឋនៅមានការដោះស្រាយជីវិតប្រចាំថ្ងៃមន្ត្រីគណៈបកប្រឆាំងលោកកឹមសុភិរិនមានប្រសាសន៍ថាទោះបីជាកំណត់សេដ្ឋកិច្ចកើនឡើងក៏ពិតមែនបំណែងចែកអត់ទាន់មានដំណោះស្រាយជាពិសេសគម្លាតអ្នកមាននិងអ្នកក្រមានកំណើនមិនដែលបំណែងចែកវាអត់ស្មើគ្នាទេខ្ញុំនិយាយប៉ុណ្ណឹងឯងកំណើនមិនមានហើយផ្សេងមិនមែនថាវាអត់អភិវឌ្ឍទៅបីវានៅស្ងៀម កូវីដ19បើតាមរបាយការណ៍ពីការវិភាគក្នុងស្រុកបង្ហាញថាកម្ពុជាមានអ្នកមានកម្រិតជីវភាពខ្ពស់ខ្លាំងចំនួន 20% អ្នកក្រជាង 13% តែសម្រាប់អ្នកមានជីវភាពមធ្យមមានរហូតដល់ទៅជាង 60% នៃពលរដ្ឋសរុបប្រមាណជា 16 លាននាក់នៅកម្ពុជា ជាការឆ្លើយតបមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានមានប្រសាសន៍ថាកម្ពុជាបានកាត់បន្ថយភាពក្រីក្រជាង 10% ជាមួយនឹងការពង្រឹងប្រព័ន្ធផ្លូវថ្នល់សប្តាហ៍នេះ
ធនធានមូលនិធិរូបិយវត្ថុអន្តរជាតិ កំណើននេះបានឆ្លងឃើញក្នុងអតិផរណាទៀបការឡើងនៅរូបជាតិបំរុងអនុភាពសារពើពន្ធតិចតួចបំណងសាធារណៈទៀបនិងគោលនយោបាយសេដ្ឋកិច្ចក៏ប្រុងប្រយ័ត្នកម្ពុជាមានហេតុផលគ្រប់គ្រាន់ដើម្បីមានមោទនភាពចំពោះការកើនឡើងរបស់ខ្លួនIMF ជាក៏ថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើនប្រាំ 2% សំងាត់មជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញគណៈបករបស់លោកម៉ាក្រុងទទួលបានសម្លេងគាំទ្រច្រើននៅក្នុងការបោះឆ្នោតនៅរដ្ឋសភាបារាំងទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរបានជួបផ្សាយព័ត៌មានឲ្យដឹងថាបើយោងតាមប្រតិផលដែលប្រកាសឲ្យដឹងដោយក្រសួងមហាផ្ទៃបានឲ្យដឹងថាគណៈបករបស់លោកអេម៉ាន់យូអែលម៉ាក្រុងប្រធានាធិបតីបារាំងដែលមានឈ្មោះថាចលនាសាធារណរដ្ឋហៅកាត់ថា ដែលមានគណៈបកចូលរួមប្រាំបីគណៈបកក្នុងនោះមានគណៈបករបស់លោកស្រីលីផែនដែលទទួលបានការគាំទ្រ 21% នៅពេលដែលมันមានអ្នកឈ្នះដែលនោះគ្រប់តែកជនទាំងអស់ដែលជាអ្នកឈ្នះលើពី12%នៅក្នុងការបោះឆ្នោតនៅជុំទី1នៅបន្តការបោះឆ្នោតបន្តទៀតការបោះឆ្នោតបន្តទៀតតាមការក្រុមទុកនឹងធ្វើឡើងនៅថ្ងៃអាទិត្យសប្តាហ៍នេះហើយកំណត់អំពីចំនួនសមាជិកសភាដែលដឹកនាំនៅលោកម៉ាក្រុងដែលមានអំណាចដឹកនាំ5ឆ្នាំហើយទាមទារឲ្យមានការអនុវត្តទៅលើការយុទ្ធនាការដែលជាការសន្យារបស់លោកដើម្បីស្ដារសេដ្ឋកិច្ចនិងកាត់បន្ថយនៅអនុភាព តាមគម្រោងលទ្ធផលរបស់គណៈបកលោកម៉ាក្រុងនិងគណៈបកសម្ព័ន្ធមិត្តទំនងជាឈ្នះអាសនៈចន្លោះ 2 ក្នុងនោះមានស្រីចំនួន214រូបក្នុងនោះមានស្រីចំនួន214រូបហើយពាក់កណ្ដាលនៃពួកគេបានមកពីបណ្ដាញអង្គការសង្គមស៊ីវិលនិងមិនធ្លាប់ធ្វើនយោបាយនោះទេលោកត្រាំលោកចៅអំណាចទស្សនកិច្ច លោកត្រាំដែលជាមហាសេដ្ឋីអចលនៈទ្រព្យរាប់ពាន់លីនិងជាប្រធានាធិបតីអាមេរិកមកពីគណៈបក្សសាធារណរដ្ឋបាននិយាយតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីអង់គ្លេសធីរីសាមែលថាសប្តាហ៍នេះលោកបានចង់ធ្វើដំណើរទៅទស្សនកិច្ចនៅចក្រភពអង់គ្លេសទេហើយការថ្លែងបែបនេះបានធ្វើឲ្យលោកស្រីមេមានការភ្ញាក់ផ្អើលជាខ្លាំងប៉ុន្តែការិយាល័យរបស់លោកស្រីធីរីសាមែលមិនបង្ហាញនូវការចំណាប់អារម្មណ៍ខ្លាំងក្លាចំពោះការរីកការរបស់លោកត្រាំ
ក្រុមហ៊ុន Google យល់ព្រមលក់ក្រុមហ៊ុនបច្ចេកវិទ្យាមនុស្សយន្តBoston Dynamics ឲ្យជប៉ុនក្នុងតម្លៃលក្ខកំបាំងមួយ
kể chưa trẻ tha crong hôn bật trẻ cả vì chia một nồi chuyến Boston đi nằm mấy để thật được rằng đấm bố thông mua được bỏ crong hôn dạ cổ gói cứ có Boston được nông đồng nạc cam mình lỡ nụ lời hai còn phong tại Sphai Rock tiếp xa đầm bấy lụi chính nơi bật trẻ cả vì chia một nồi chuyến được bỏ luôn bần tài hạ mình sơ bàn được tua trong chê nụ lời bộ phục bị bỏ đầm mê là tiêu bàn chụp sai đòi kê hạ tùm bò đỡ mê rõ cả vì ngày sốc tì bà bốt mê thuần nà còn lông tới bàn xuân xế thà tì bóng phót cổng hốn trẻ cổ gói bàn trên đọt đò công trả mũi khẩn nông cá lụi chênh nơi cổng hôn bà chạy cả vì chìa một nồi chuyến Boston đi nằm mây rồi bọc luôn mùi ní tại ai cổng hôn trẻ phong đò là bầy lập bài mua đầy mê chung mùa thà xót bình đầy mê là chi và cam khang vì sai một nồi chuyến đôi khiến ní đài Protein chặt cá tu từ đó bao cầm hồn sập bên chợ pon bà như vậy thà cầm hồn chẳng pin đang phơi cá rôm kia khâu cá bị vào bờ chạy cá vì chiều mình nuôi chốn đại nâng phơi ao chiều vật mình nuôi cạn tài miên phim nghỉ suối tới thay nà cột pon đại kể chưa chặt thà mình miên phim khi nào mà bên chiều ông pin tôm hồn thực prạ đại từ bàn chỗ hạt lệ khá chính nâng lụa địch tỷ Chắc xong rạp bọn đường mình chết bọn đường mình ổn rạng chết bên ní. Bạn chìa mà đòi tì bằng chọc hơi nhiều chồng mình xong bắt xong hồ cơn xong cổ rụp lì. Bạn lưu nền yên mình đã xin đập chết thì cổ rụp rạp án. Chúng bắt xong rì cá ổng bí sẽ cầm một phép nơi bỏ rèn cô. Chúng bắt bàn viên châu bà rèn cô vinh hơi bình tốt bì bán. Tâu xung kết ca khá là, tâu lý nhìn chào khá là, xâm rạc khá là. Miền đại khá là có chuối ốp ơ xa tô, miền đại khá là có chân nàn ta. Khi ông mạch cô bàn xâm rạc chân mà, bàn mình chân thế chuối ơ tâu bạc. Bị bố thà yu bà xa vấy, mình bàn dù thế bà chân xâm rạc chân. ឥឡូវធ្វើការប្រមាណឆ្នាំមកនេះມັນបានសម្រាប់មិនដែលឃើញសមុទ្រមិនដែលឃើញសំណាញ់ឥឡូវបានដើរលេងខ្លះៗក៏រហូតចិត្តនេះនោះចង់ទៅបាទមិនទេមកដល់ផ្ទះវិញឃើញថាជីម៉ៅគេបានថែរក្សាច្បារំដំបានយ៉ាងល្អដោយសារមានភ្លៀងផងបើសិនជាអត់ភ្លៀងប្រជាទេនខ្លះហើយមើលទៅក៏ប៉ុន្តែនេះតែសារបានភ្លៀងហើយក៏អ្នកនៅជួយថែរក្សា ដំណាំដើមផ្កាដំដោះអីក៏នៅទ្រុបទុលខៀវខ្ចីល្អបាទរីឯមន្តាជុកពងមន្តពងទាក៏នៅសល់ជាពុះឆ្អើបាទមិនបាត់បង់តាណាដោយកាលមុនមុនដែរបាទឃើញថាជីម៉ៅនៅចែរសាផ្ទះសាណាស់បាទរីឯចំការរបស់យើងក៏នៅខៀវខ្ចីបាញ់ថ្នាំសម្រាប់បានស្លាប់បានពីរបីខែឥឡូវ ក្របានដាំអីក៏វាដោះឃីវស្ងាត់ឡើងវិញសតតែស្មៅហើយនឹងទីថែមទៀតបាទទីលោកអ្នកណាចង់មកបេះពិសាក៏អញ្ជើញមកមកហាត់ហើយក្រុមទៅចំណាយសាំង20ដុល្លារ30ដុល្លារមកបេះទីឲ្យបើមកជួយលេងកំសាន្តមកកំដរអ្នកចាំចំការដូចជាតាយាយចាស់ទុំមិនដឹង ติงนี่ติงโนมอคลาสเตอร์กรอนบ้านใจคณีให้จังเตอร์เวียสบายทั้งออกคณีบาดเกินท่าผมเมียนการเงียไว้นึงเรียกการบ้านกระบอกว่าจะนี่ต่อเสียเทผมรู้ท่าการเงียจูกชายกับบ้านป้าสำระมวยเยียบเปลือดชาแดกเราโซสเปกีจบเถอะกาในกลายนี้เฮ้ยเฮ้ยยืนกับเมียนลุยกะนึงจูเกตต่อเสียได้ គេក៏ត្រូវទៅរករបររបស់គេមានលោកដូណិតជាដើមបាទគឺគេបានស្នើអាស្រ័យនៅក្នុងបរិយាកាសរបស់យើងហើយក៏ទៅធ្វើការផ្ទាល់ខ្លួនសម្រាប់ជីវិតរបស់គេបាទនេះជាការងារមួយដែលបានជួយផ្សំផ្សាមនុស្សសមាជិករបស់យើងឲ្យបានរស់នៅមួយរយៈពេលរួចហើយក៏បន្តការងារតទៅដូចជាលោកកៅសុខាកៅសុខុមជាដើម โรคบ้านสกจัดเลียบบังกลายตะเจียในแอนิโยอับสเตตคืออยู่ที่กาเนาะให้กรรมตั้งที่ลมเนื้อในกรงลำบตนเราประกอบมุกระบอลวะนมลวดเนกสบายเอิงกองจมูกคณีบาทนิสมเตียนเจียบมาลูกแอนาแนนาปรารถนามุกโรคตัวตูเตียนเนื้อไรนี้ก่อนเจอหมอกกับปนแท้การเงี้ยสำรับ ตัวเราเนื้อเถื่อมันเสาเมียนเต้ไปโปรสาวกโต้สาวแซ่จำกา
ការរស់នៅអ្នកស្រុកគេនេះគឺរស់ដូចជាខ្មែរយើងសតសាតខ្មែរយើងបច្ចុប្បន្នគឺប្រហែលជាដូចគ្នាតែដូចខ្មែរពីដើមក៏ដូចនេះដែរពីព្រោះថានៅផ្ទះនីមួយៗគេចិញ្ចឹមមាន់ចិញ្ចឹមជ្រូកចិញ្ចឹមសត្វដើម្បីនឹងទទួលទានជាអាហារមកគេមិនគេលក់ខ្លះគេទុកខ្លះគេបរិភោគខ្លះ តែខ្ញុំបានទៅជួបគេនៅកន្លែងទិញចំណីសត្វឃើញគេទិញចំណីជ្រូកខ្ញុំបានក៏ប្រន់មាត់សួរថាណាឯងចាំជ្រូកប្រមាណគេថាចាំជ្រូកមួយជ្រូកពីរសួរគេថាចាំធ្វើអីគេថាចាំយកសាច់យកសាច់យ៉ាម៉េចកាប់ទីគេថាកាប់អូយ៉ាងវាគ្រាន់បើចាញ់ខ្មែរយើងដែរខ្មែរយើងចាំជ្រូកមិនដែលកាប់ទេចាំជ្រូកលក់ឲ្យចិន ចំណែកខាងនៅពូអ៊ីនដៀអាមេរិកាននេះគេចិញ្ចឹមមាន់ចិញ្ចឹមទាគេកាប់សាច់កាប់សាច់ដាក់ទូបាទហើយគេទុកបរិភោគដូច្នេះបានសង្កេតទៅឃើញនៅតាមទីផ្សារដូចជាមិនសូវឃើញទិញសាច់ទេច្រើនទិញតែបន្លែបន្លែមិនដឹងយ៉ាងម៉េចគេមិនចូលដាំបាទគេដាំដោយកន្លែងដោយកន្លែងមកហើយតែសាច់មាន់ហើយនិងសាច់ ជ្រូកគេយកមានផ្ទះសត្វខៀរបស់គេមួយកន្លែងសម្រាប់សម្រាប់គេសម្រាប់គេធ្វើគេអីឲ្យស្អាតហើយគេបោះត្រាពណ៌ខៀវនោះគឺបានចង្រៃថាគេបានពិនិត្យថាសត្វហ្នឹងបានស្អាតល្អគ្មានរោគមានគីហើយគេក៏យកមកដាក់ទូគាត់នឹងបរិភោគសម្រាប់គ្រួសាររបស់គេបាទនេះជារបៀប ខ្មែរយើងបុរាណសត្វសារហើយចាំមាន់ចាំទាក៏ប៉ុន្តែយើងចាំមាន់មិនហ៊ានទទួលទានខ្លួនឯងទេចាំមាន់តរមានភៀវមកបានហេហាវោវាដេញទៅក៏យកមកស្ងោហើយយ៉ាងទៅហើយជ្រូកក៏ដោយប៉ុន្តែបានសម្រាប់ទេខ្ញុំបាទធ្លាប់នៅស៊ីមរៀបចាំមាន់យ៉ាងច្រើនទាយ៉ាងច្រើនតែមិនដែលបានប៉ះពាល់មួយឡើយបាទបានតែពងដូចតែសពថ្ងៃយ៉ាងបាទនេះបាទជា សេចក្តីរាយការណ៍របស់ខ្ញុំបាទនៅថ្ងៃនេះឃើញថាសុវត្ថិភាពនៅទីបរិយាកាសរបស់យើងមានបរិបូរគ្រប់សពហើយអ្នកជិតខាងគេមិនសូវមកយាយីទេបើកាលណាមានមនុស្សនៅចាំផ្ទះគេក៏មិនចូលបើកាលណាបាត់មនុស្សគេក៏ចូលបាទនេះជាការធម្មតានៅគ្រប់ទីទីក្នុងសកលលោកបាទចាំបាទដល់ស៊ីម ប្រធានសហគមន៍រៃកូសូមរាយការណ៍ជូនច្រាប់ពីទីក្រុងរ៉ូឡែនរដ្ឋណតខ្លៃណាសហរដ្ឋអាមេរិកបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានកម្មវិធីផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះឈានមកដល់ទីបញ្ចប់ហើយក្នុងនាមក្រុមអ្នកផ្សាយខ្ញុំបាទរោសឿមសូមប្រគល់ជូនពរជ័យសិរីមង្គលដល់សកលគ្រប់ប្រការអាយុវណ្ណៈសុខភាពបរិ សូមមានព្រះព្រៃគុណចាស់គ្រប់ព្រះអង្គនឹងលោកអ្នកនាងឲ្យបានសុខកាលសុខវេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រគុណសូមអរគុណសូមថ្វាយបង្គំលាសូមជម្រាបលា